គុណប្រយោជន៍ដែលអ្នកម្ដាយពុំធ្លាប់ដឹងពីមុនគ្រាន់តែទទួលទានទឹកក្រូចឆ្មារត្រូវពេលក្រូចពណ៌លឿងគឺជាផ្លែឈើដែលសម្បូរទៅដោយវីតាមីន C ល្អបំផុតសម្រាប់ស្ត្រីមានផ្ទៃពោះលើសពីនេះវាក៏មានផ្ទុកជាតិដែកនិងសង្កសីជាច្រើនអាចជួយពង្រឹងប្រព័ន្ធភាពស៊ាំទាំងម្ដាយព្រមទាំងកូនមិនទាន់កើតផងដែរខាងក្រោមនេះគឺជាអត្ថប្រយោជន៍មួយចំនួននៃការទទួលទានទឹកក្រូចពណ៌លឿងបានត្រឹមត្រូវ 1. បំពេញបន្ថែមជាតិសរសៃនៅក្នុងផ្លែក្រូចពណ៌លឿងមានបរិមាណជាតិស្ករច្រើនដែលអាចជួយសម្រួលដល់ចលនាពោះវៀនក្នុងការរុញច្រានអាហារឆ្លងកាត់ពោះវៀនធំហើយបញ្ចេញមកក្រៅអ្នកម្ដាយគួរតែទទួលទានផ្លែក្រូចជាប្រចាំដើម្បីការពារការទល់លាមក 2. ការពារភាពមិនប្រក្រតីពីកំណើតទឹកក្រូចមានអាស៊ីតហ្វូលិកដែលអាចគ្រប់គ្រងដល់ការវិវត្តរបស់ទារកនិងការពារជំងឺខុសប្រក្រតីពីកំណើតលើសពីនេះវាមានផ្ទុកសារធាតុ beta carotene តិចតួចដែលអាចជួយរក្សាសុខភាពផ្លូវដង្ហើមរបស់អ្នកម្ដាយបានយ៉ាងល្អ 3. ថែស្បែកឲ្យស្រស់ស្អាតវីតាមីន C នៅក្នុងក្រូចពណ៌លឿងមានប្រសិទ្ធភាពក្នុងការការពារដែលអាចជួយឲ្យស្បែករបស់អ្នកម្ដាយមានភាពរលោងស្អាតជានិច្ចទោះជាយ៉ាងណាតើអ្នកដឹងពីពេលវេលាទទួលទានទឹកក្រូចពណ៌លឿងបានត្រឹមត្រូវហើយឬនៅដើម្បីទទួលបានគុណប្រយោជន៍ទាំងស្រុងពីទឹកក្រូចពណ៌លឿងអ្នកម្ដាយគួរតែញ៉ាំឲ្យបានទៀងទាត់អំឡុងពេល3ខែដំបូងនៃការមានផ្ទៃពោះព្រោះនេះជារយៈពេលដំបូងដែលល្អសម្រាប់សុខភាពនិងការពារខុសប្រក្រតីរបស់ទារកអ្នកម្ដាយគួរទទួលទានទឹកក្រូចពណ៌លឿង1ទៅ2ម៉ោងក្រោយពេលបរិភោគអាហារដើម្បីធានាគុណប្រយោជន៍ដល់សុខភាពជាពិសេសត្រូវទទួលទាននៅពេលល្ងាចព្រោះវាអាចជួយឲ្យអ្នកម្ដាយគេងលក់ស្រួលនិងមិនប៉ះពាល់ដល់ដំណេកឡើយចំណាំទោះជាយ៉ាងណាអ្នកម្ដាយពុំគួរទទួលទានទឹកក្រូចកំប៉ុងឬផលិតផលដែលមានជាតិស្ករនោះទេគឺត្រូវទទួលទានទឹកក្រូចស្រស់ដែលទើបនឹងច្របាច់ហើយថ្មីទង្វើរបស់អ្នកម៉ាក់ទាំងអស់នេះហើយដែលធ្វើឲ្យកូនកើតមុនកំណត់រឿងមួយក្នុងចំណោមរឿងជាច្រើនដែលដៃគូស្វាមីភរិយាមិនចង់ជួបគឺកំណត់មិនគ្រប់ខែដែលនៅក្នុងនិយមន័យវេជ្ជសាស្ត្រថាជាការមានផ្ទៃពោះមុន37សប្តាហ៍ឬមុន259ថ្ងៃគិតចាប់ពីថ្ងៃមានរដូវចុងក្រោយហេតុអ្វីបានជាមានការសម្រាលកូនមុនកំណត់តាមពិតបណ្ដាលមកពីកត្តាជាច្រើនប៉ុន្តែអ្វីដែលសំខាន់គឺទង្វើមិនល្អមួយចំនួនរបស់អ្នកម្ដាយក្នុងអំឡុងពេលមានផ្ទៃពោះ 1. មិនបោះបង់ការជក់បារី 2. ទទួលទានគ្រឿងស្រវឹងអំឡុងពេលមានផ្ទៃពោះ 3. លេបថ្នាំដោយគ្មានវេជ្ជបញ្ជា 4. បណ្ដោយឲ្យរាងកាយខ្វះជាតិសង្កសី 5. ឈរយូរយូរពេកអំឡុងពេលមានផ្ទៃពោះ 6.ប្រឹងធ្វើការហួរកម្លាំងក្រៅពីនេះស្ថានភាពកាយសម្បទាដែលមិននឹកស្មានដល់ដូចជាការពពោះកូនភ្លោះអ្នកម្ដាយមានប្រវត្តិកើតមិនគ្រប់ខែអ្នកម្ដាយមានជំងឺស្បូនការឆ្លងមេរោគក្នុងខ្លួនរួមទាំងសោកទាបនៅចិត្តស្បូនក៏អាចបង្កើនហានិភ័យសម្រាប់កូនមុនកំណត់ដែរសុខភាពរបស់កូនល្អឬមិនល្អអាស្រ័យទៅលើការថែទាំខ្លួនរបស់អ្នកម្ដាយអំឡុងពេលមានផ្ទៃពោះហើយការកើតមុនពេលកំណត់គឺបណ្ដាលមកពីការធ្វើប្រហែសរបស់អ្នកម្ដាយដែរ